បាទសូមអនុញ្ញាតគ្រប់សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបស្វែងរករូបភាពកម្រិត HD តាមរយៈ Advanced Search បាទជំហានទី1គឺយើងបើក Google Chrome មកបាទហើយបន្ទាប់មកនៅត្រង់ផ្នែកខាងលើនេះគឺយើងចូលទៅកាន់ www.google.com/advan_image_search អ្នកទាំងអស់គ្នាវៃនៅត្រង់នេះវៃកុំឲ្យខុសបាទហើយចុច enter មកបាទវានឹងចេញមកបែបនេះបាទចំណុចទី1នេះ keyword ដែលយើងត្រូវ search យើងចង់បានអីគេឧទាហរណ៍យើងចង់បានរូបអង្គរវត្តយើងវៃដាក់ថា អង្គរវត្តមកហើយនេះមិនខ្វល់ទេមិនខ្វល់មិនវៃមិនអីទេបន្តមកទំហំរូបភាពដែលយើងយកទំហំប៉ុណ្ណាវាមានទំហំជាក់ស្ដែងបែបនេះ ហើយបន្ទាប់មកត្រង់នេះវាមានអេនីសាយអេនីសាយបានន័យថាទំហំប៉ុណ្ណាក៏បានដែរវាចេញមកទាំងអស់តែយើងអត់យកអេនីសាយទេព្រោះយើងចង់បានរូបច្បាស់បើយើងយកអាយខុនវានឹងបង្ហាញរូបជាប្រភេទអាយខុនតូចៗបើយើងយកមីឌៀមរូបភាពបើយើងនឹងគឺវាទំហំវាតូចល្មមតែបើយើងយកឡូចឡូចនឹងគឺទំហំធំអញ្ចឹងយកឡូចនឹងមកអាស្ពេករ៉េតអូគឺយើងមិនខ្វល់ទេអានឹងវាមានច្រើនរ៉េតរ៉េតឈូបាច់ទេយកអេនីអញ្ចឹងមកហើយខលឺរបស់រូប ពណ៌របស់រូបគឺយើងមិនបាច់យកដែរយកអេនីខលឺអញ្ចឹងឌីហ្វលរបស់វានឹងមកហើយប្រភេទរូបគឺយើងចង់បានជាប្រភេទអីប្រភេទដែលមានបង្ហាញមុខប្រភេទរូបថតឃ្លីបអាតឬក៏លក្ខណៈត្រូឬក៏អានីមេតិតអញ្ចឹងដាក់អេនីមកមិនខ្វល់ទេរីជីនគឺយើងមិនបាច់ខ្វល់ដែរទុកចោលទៅអានេះក៏ទុកចោលទៅហើយប្រភេទហ្វាល់ប្រភេទហ្វាល់រូបភាពបើយើងយកជាអី JPG PNG ឬក៏បិតแมปអីចឹងទៅយើងយកអេនីហ្វមាតក៏បានឬក៏យើងយកជេពីជីក៏បានយកភីអិនជីក៏បានហើយសាច់ចិត្តយើងបាទខ្ញុំអត់រើសទេអានឹងទុកវិញចឹងដែរយកអេនីហ្វមាតបន្ទាប់មកចុចលើប៊ូតុងអេដវ៉ាន់សឺ៎ចអូខេវានឹងបង្ហាញមកច្រើនមែនទែនបាទត្រង់នេះខ្ញុំសូមបញ្ជាក់បន្តិចមិញហ្នឹងយើងសឺ៎ចរូបភាពទំហំរបស់វាគឺឡូចទំហំធំរូបភាពទំហំធំតែមិនប្រកាសថាច្បាស់ទេខ្ញុំបញ្ជាក់ត្រង់នេះឲ្យហើយទំហំវាធំ HD មែនប៉ុន្តែរូបភាពច្បាស់មិនច្បាស់វាអាស្រ័យទៅលើចំនួនភិកសែលចំនួនភិកសែលហ្នឹងកាលណាភិកសែលកាន់តែក្រាស់វាកាន់តែច្បាស់អញ្ចឹងភិកសែលស្ដើងឬក៏ក្រាស់វាអាស្រ័យទៅលើប្រភេទកាមេរ៉ាវាអាស្រ័យទៅលើប្រភេទរូបភាពដែលគេយកមកដាក់ហ្នឹងវាជារូបភាពអូរីជីណលឬក៏រូបភាពដែលគេប្រើហើយមួយទៀតបើសិនរូបនេះវាចេញមកពីខោវើររបស់ YouTube ក៏វាមិនអាចច្បាស់ដែរបាទអញ្ចឹងហើយវាតតែរូបហ្នឹងជាប្រភេទដែលគេថតច្បាស់ហើយគេអាប់ឡូតអូរីជីណលទៅលើវេបសាយបាទហេតុដូច្នេះហើយអញ្ចឹងគឺយើងមានតែ អង្គុយរំកិលមើលខ្លួនឯងទៅបាទហើយចុចទៅតាមមួយណាច្បាស់យើងយកមួយនឹងទៅបាទឥឡូវឧទាហរណ៍ខ្ញុំចុចទៅលើរូបមួយនេះបាទប៉ណ្ណឹងចាត់ទុកថាច្បាស់ហើយបើអ្នកទាំងអស់គ្នាចង់ដឹងអូរីជីណលរូបហ្នឹងទំហំប៉ុណ្ណាយើងចុចទៅលើរូបភាពហ្នឹងមកបាទហើយចុចទៅតាមមួយណាច្បាស់យើងក៏នឹងคลิกលើវាមកហើយយើងរៃคลิกលើវាយក save image as desktop save បាទយើងទៅរកទៀតមកឧទាហរណ៍រូបមួយនេះคลิกលើវាមក អានេះវាជា cover របស់website មិនប្រកាសថាយើងអាចដោនឡូតបានទេអ្នកទាំងអស់គ្នាយើងរៃគ្លិកលើវាមក save image as វាអត់ឲ្យយើងសេវជារូបភាពទេបាទជាហ្វាល់អីផ្សេងៗមិនមែនជារូបភាពដែលយើងអាចយកទៅប្រើបានទេបាទអញ្ចឹងយើងអត់យកទេ back ទៅមុខទៀតអូខេឧទាហរណ៍មួយនេះអ្នកទាំងអស់គ្នាបើសិនតែមើលលើនឹងរៀងព្រាលអត់ច្បាស់មិនបាច់ចូលទេបាទអានេះច្បាស់អានេះគឺច្បាស់ល្អមែនទែននេះទាំងអស់គ្នានេះជាប្រភេទរូបដែលយើងអាចយកទៅប្រើការហើយច្បាស់ 100% save image as desktop អញ្ចឹងយើងបានរូបភាព 3-4 ហើយនេះសិតតែជាប្រភេទរូបភាពដែលយើងអាចប្រើការបានគឺច្បាស់ច្បាស់មែនទែនបាទអូខេអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូឃ្លីបមួយនេះបាទ